បសូមគ្រប់នឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាកណានីដែរខ្ញុំបានលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាកាន់តែស្រណោះពេលឃើញទស្សនវិជ្ជាបូជាស្អប់អូនហុងនៅរស់ខ្វះភាពកក់ក្ដៅពេលស្លាប់ទៅសពកុមារហុងគ្មានសូម្បីសាច់ញាតិមកយកបណ្ឌិតប្រមត់បាននឹងមហាជននៅក្នុងបណ្ដាញសង្គម Facebook បានជ្រាបពីរឿងរ៉ាវដ៏សែនរន្ធត់កាលពីយប់ថ្ងៃទី11ខែមីនាកន្លងទៅនេះដោយប្អូនប្រុសហុងបាទជាក្មេងកំព្រាមួយរូបបានទទួលមរណភាពភ្លាមៗក្រោយពេលដែលប្អូនប្រុសបានឡើងតង់ឡានដែលដឹកម៉ាស៊ីនភ្លើងបានកិនបណ្ដាលឲ្យស្លាប់បន្ទាប់ពីប្អូនប្រុសបានលោតចុះពីលើឡានដោយបានបង្កជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់អ្នកលេងបណ្ដាញសង្គម Facebook បាទទាំងយប់តែម្ដងយ៉ាងណាមិញបន្ទាប់ពីបានទទួលមរណភាពដោយសារតែហេតុការណ៍រួចនេះមកសពរបស់ប្អូនប្រុសហុងត្រូវបានដឹកយកមកបូជានៅវត្តព្រែកលៀបស្ថិតនៅក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញគណៈដាពុំមានសាច់ញាតិរបស់ប្អូនប្រុសណាម្នាក់មកជូនដំណើរជាលើកចុងក្រោយផ្ទុយទៅវិញគេឃើញមានតែអ្នកដែលអាណិតប្អូនប្រុសមកចូលរួមទៅវិញបាទគណៈការបូជាសពនឹងធ្វើឡើងនៅបាទថ្ងៃសៅរ៍នេះតែម្ដងដើម្បីជ្រាបកាន់តែច្បាស់សូមពុកម៉ែបងប្អូនមកតាមដាននៅរូបភាពនៅក្នុងអត្ថបទនេះទាំងអស់គ្នាបានចង់សម្រាប់អត្ថបទប្រមាណនេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរព